ជាបន្តទៀតចក្រសួងសុខាភិបាលកម្ពុជានិងមន្ត្រីពេទ្យព្រះអង្គឌួងសហការជាមួយនឹងទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េបានរៀបចំសិក្ខាសាលាលើកទី1ស្តីពីការថែទាំចារបស់កលានុបដ្ឋាយិកា ក្រៅពីការផ្តល់ជំនួយជាអគារសម្រាប់ជំងឺត្រជាក់ចាជាច្រមុះបំពង់កភាគីកូរ៉េនៅបានបន្តជួយលើកកម្ពស់ខាងបច្ចេកទេសព្យាបាលជំងឺត្រជាក់ច្រមុះបំពង់កដែលបានផ្តល់នូវការបណ្តុះបណ្តាលជាប្រចាំដល់គ្រូពេទ្យកលានុបដ្ឋាយិកាបានទៅសិក្សាបន្ថែមផ្នែកជំនាញឯកទេសនេះបន្តទៀតនៅសាធារណរដ្ឋកូរ៉េ